អត់តាមមានអ្នកចូលមើលទេចូលលេតាដែលជំរាបសួរបងអស់គ្នាអូជំរាបអស់គ្នាជាមួយជាមួយសំខាន់មិត្តភក្តិប៉ឹងហើយខ្ញុំកំពុងថតនេះហើយបលទុកណាបងប្អូនហើយតែធ្វើមិនមិត្តបើយើងមិនជួយគាត់ពេលហ្នឹងទេបើវល់យើងកម្មវិធីធំការយើងឬក៏អីទៅគាត់អត់ surprise គាត់អត់អីយើងវិញទៅវាមិនខាតចំណាយពេលវេលាខ្លួនឯងមកអង្គុយចាំគាត់នេះសួស្តីអ្នកម្ដាយសួស្តីសួស្តី baby អង្គុយចាំមិត្តភក្តិនេះឲ្យស្ទើរឯងណាត់គ្នាមក Eon 2ឲ្យគាត់មើលខ្ញុំជីកពីមានឯក្រិចមកមិនស្រួលទេណា Eon 1គាត់អត់ទៅទេគាត់មក Eon 2គាត់ប៉ឹងខ្ញុំហើយគាត់ត្រូវខ្ញុំជិះមករកគាត់ទៀតខ្ញុំក៏អូខេតាមគាត់ទាំងអស់ម្ដងអង្គុយចាំគាត់ដដែលធ្វើមិនមិតយើងយើងទ្រាំទៅយើងនិយាយណាស្ងាត់ហ្នឹងទៅបើយើងនិយាយដើមមិតមែនប៉ិតវាបានមើលក្នុង live កំខ្វល់បងប្អូនចាំ live ហើយខ្ញុំលុបចោលបើវាឃើញយើងនិយាយដើមវាអូកុំនិយាយវានិយាយគាត់គាត់ជាមិត្តម្នាក់ដែលល្អមែនតែនបងប្អូនទាំងអស់គ្នានាងខ្ញុំសូមជំរាបតិចចាស់ណាអេងគ្រីអញ្ចឹងហាងស្អាតហើយបងនិយាយម៉ានមកខឹងទាំងអស់គ្នាតិចឃើញមកខ្ញុំមកនេះមកស្រស់ស្អាតតែមកខឹងទាំងអស់គ្នាមើលច្បាស់ខឹងខឹងណាស់តែយ៉ាងណាក៏នៅតែញញឹមអស់តែមានមនុស្សចូលមើលច្រើនអរនិយាយស៊ីនមកមានកម្លាំងឯងបងប្អូនហើយវាប៉ឹងប៉ឹងមកធែឲ្យមកជួយហោកដោឲ្យសង្សារគាត់ថ្ងៃគ្រីស្មាស់តែយើងជួយជួយជូនវាមកទៅក៏លោវាមានកដូគ្រីស្មាស់ឲ្យយើង surprise ពីក្រោយទៅដល់យកដឹងខ្លួនអីអូយមិត្តភក្តិអើយធ្វើអស់មិត្តភក្តិបងប្អូនឲ្យធ្វើមិនយើងជិះត្រង់ទៅយើងឆ្លាញ់បងណាអរគុណ baby share មួយមកជឿថ្ងៃហ្នឹងឡើងស្អាតមកឡើងនេះសនីតាស្អាតដល់ជឿហ៎តែក៏បងប្អូនអត់ចង់ like ទេបន្តែចាំ view ពេកបាទឥឡូវអង្គុយហ្មងអស់ហើយបងប្អូនអុកសុខស្អាតបងមកខឹងយ៉ាងស្អាតណាស់បងស្អាតតានេះខ្ញុំប្រាប់គាត់ថាអូខេខ្ញុំមានពេលតែ1ម៉ោងគាត់សម្រាប់ជូនគាត់ដើរទៅញ៉ៃបានឲ្យសង្សារបគាត់តែឥឡូវខ្ញុំមិនចាំគាត់កន្លះម៉ោងឯងហើយមកមកខ្ញុំធ្វើដំណើរទៅវិញទៅកន្លែងថតវិញខ្ញុំសល់ពេល1នាទី
ជឿជាក់ស្អាតអីដល់សម្រាប់ជំរាបសួរអ្នកម្ដាយដល់ស្រស់ស្អាតជំរាបសួរកូនមាសស្អាតណាស់កប់ស៊ីស្អាតតានេះស្អាតឡើងងូម៉ាងនេះអូយបងប្រហែលម៉ោងទៀតបានវាមកអើយដាក់នេះវិញស្រួលអុយមើលពីបងប្អូនអូអស់ក្បាលពោះដែរក្បាលពោះធំសិលោះនេះយកណានេះយកនេះតាឥឡូវដៀងទៅហាក៏បងប្អូនស្អាតអាយដលអរគុណច្រើនប្រហែលមិនគាត់យើងមកបងអូនទៅទេហាងមើលត្រូវថងអង្គុយចាំនៅច្រកមុខនោះខឹងហើយខ្ជូរទៀតទាំងអស់គ្នាសុខសប្បាយទេគ្រីស្មាស់មានណាគេទៅណាមានណាគេធៀមទិញកាដូទិញអីអត់ទៅកាឲ្យឌីសនីតាជូនទៅទិញកាដូសម្រាប់សង្សារអីហេអត់គិតលុយអីច្រើនទេទាំងអស់គ្នាគាត់តាកុំមិនចង់តិចគួតអមមកកុំចង់កុំគិតដែរតែបើទាំងអស់គ្នាចង់ឲ្យឌីសុនតាជូនទៅទិញបានតែត្រូវទិញឲ្យឌីសុនតាមួយដែរ How you am okay បងមកជឿងបាត់ដំត្រែងយកមានអារម្មណ៍ច្រៀងទៀត baby ខឹងវាមួម៉ៅចង់ងាប់នេះស្មាននឹងវាមិនតន់មកនេះ baby អញគិតមើលមានអារម្មណ៍ច្រៀង baby អញស្ដាប់ទៀតមួម៉ៅក្តៅក្ហាយហ្នឹងដៃវាមកយឺតហ្នឹងហ្មងហើយអាសោះគ្នាមានពេលហេកស្គប់ខ្លាំងហ្នឹងវាឲ្យយើងតារាចាំវាអូយយើងមានមិត្តភក្តិមួយនេះអើអាយ៉ៃហ្មងងាប់មកពីខ្ជិលយ៉ៃខ្ញុំមកស្អប់វាមែនហូរតន់ឆ្អែតដែរអូយមកទេអូយជំរាបសួរមកទេអូយចាំតែចាំមិនភ័ក្រប្រហែលជា45នាទីទេមកទេអូយមិនភ័ក្រឥឡូវនឹងឯងគាត់ជំរាបលាមិនភ័ក្រទៅថតវិញហ្មងអត់បានចូលទេមិនភ័ក្រនិយាយគ្នាហើយតានិយាយគ្នាអីមិត្តភក្តិអត់ខ្ញុំចាំខ្ញុំជាតារាល្បីមិត្តភក្តិមិត្តភក្តិសង្សាររបស់មិត្តភក្តិអស្ចារ្យសិនជាងខ្ញុំណាស់មែនទេហែងហែងអូយអញទៅប្រមាថមិត្តភក្តិហែងហែងជាមួយហែងកាអញមិនទឹកអើយបងប្អូនមិត្តភក្តិតោកទៀតបើច្រឡំវាអញ្ចឹងផ្លូវជីម៉ូតូអូយបងមិនចាមានពាក្យដល់សាសហៅគឺក្រាស់ទៅមកស្មានថាវាថាស្ទះហែងចេញពីណាមកចុះអាយចេញពីមានអាយក្រេអត់មានស្ទះផងហែងស្ទះលើកូនប៉ុតថោទូនកូនឯងអត់ពេលចិត្តរែកថាស្ទះផ្លាក់ដែរអើឥឡូវតើអត់ឥឡូវទៅបារម្ភណាគាត់ថាឥឡូវចេះឯងចេះគាត់ថាឆ្លងឡាយទៀតអញអត់ពឹងមកជូនទិញនេះវាអង្គុយឡាយខ្ញុំឡាយអញ្ចឹងដើម្បីឲ្យបងប្អូនទាំងអស់គ្នាដឹងថាចរិតមិត្តភក្តិខ្ញុំហ្នឹងឯងវាចង់មិនស៊ីប៉ុណ្ណាយល់ទេខ្ញុំតារាល្បីឲ្យខ្ញុំមកជូនផ្លែឥឡូវចង់ទិញស្អីនិយាយមកគ្មានពេលច្រើនទេអញមើលខមមិនទេមើលវាជេរអញមិនខ្លះគេស្វែងចង់ទិញស្អីឲ្យសង្សារនេះបងប្អូនណាឥឡូវទៅជាអ្នកប្រឹក្សារបស់គេណាជូនដើរទិញឯបានបងប្អូនបើស្អីចង់បានទិញឯបានទិញអីចាមករឌីសុនីតាមកឌីសុនីតាជូនទៅទិញបងប្អូនអេស្ដាប់អត់ទេចង់សួរអីអាមកនិយាយមកនេះអញណានិយាយថាវាអត់ដឹងទិញអីទេចង់ប្រាក់ទិញឯគិនភ័ក្រហើយបើហាយអ្វីហ្នឹងអញបើហាយស្អីអញចង់និយាយបែបស្អាតអញស្អាតអញជឿជាក់ថ្ងៃហ្នឹងអត់មានបើហាយស្អីអញចង់មិនអត់ទេអត់ទេមកឈុតស្អាតដែរអូអូហើយចង់សាឈុតនេះអត់ទេមិញក៏ខិតអញមិនសាមិនភ័ក្រស្អាតទេអញដឹងច្រឡំពួកមិនចេះនៅពេលដែលមានរាជមើលមុខវាបងប្អូនវាសាខ្ញុំស្អាតមិញខ្ញុំអរខ្លាំងណាស់តែវាថាឈុតខ្ញុំស្អាតនេះឈុតនេះអត់ទេពេលដែលពួកមិនមានអាឈុតថ្មីថ្មីទិញមកពីណាពីណៃអញ្ចឹងណានិយាយថាពេលពួកមិនទិញមកពីណាម្ល៉េះវាតែចលើចេះ
អូមានជៀនជួយលើចែហ្នឹងហើយបាត់អញ្ចឹងមានតែកអញ្ចឹងមានឥឡូវនេះឈុតតែហែងឈុតស្អាតហើយមើលកន្លែងហ្នឹងអញស្គាល់ហែងសិនអូយមានតែមួយទ្រយមកបងប្អូនខ្ញុំមកកាត់ការទៅចាំម្ដងឲ្យបងប្អូនតែខ្ញុំនឹកឃើញតែវិញយូរមកទៅយើងជេរវាបានបើមិនតែដល់តែយើងជេរអាកាទេយល់អត់ដល់ពេលវាជេរបានអញ្ចឹងគេទៅទ្រាំទៀតទៅឥឡូវឯងចង់ឲ្យអញជូននេះស្អាតដល់ណាថតអីអានេះអាហ្នឹងវាគេនិយាយថាគេចាញ់ទៅទៅចង់ទៅហ្នឹងរ៉ានអឺហ្នឹងហើយអូអញ្ចឹងទៅអាហ្នឹងឲ្យចង់សាហែងចុះអាវាក់ខែលើបានមកកែមកណាបាក់វាក់តែច្រើនមើលតើយកតែយើងទៅមួយមួយណាយើងទៅអាហ្នឹងហើយដល់ពេលឆ្នាំក្រោយយើងទៅអូហេតអញបងរកចង់ទៅដែរផេនដូរ៉ាហ្នឹងគេមានសម្រាប់ដូចស្មាក់នេះថ្ងៃ25នេះនេះសខោនេះនេះឆោនអត់អេអ្ហ៎មកចង់បានឌីសាយឲ្យកុំចង់អីមកចង់អេកាឌីសាយនោះអឺអូកាឌីសាយទៀតដល់កាឌីសាយនោះគឺសម្រាប់កាឌីសាយនីតាឯងមានសិតទេមិត្តភ័ក្តិចុះអ្នកឡាយគ្នាចង់ទិញឲ្យធ្វើមកមកហៅឌីសាយនីតាមករកកាបច្ចេទាំងអស់គ្នាបើស្អីទាំងអស់គ្នាចង់បានដូចខ្ញុំអញ្ចឹងឬក៏ចង់បានផេនូរ៉ាអាស្អាយផ្សេងផ្សេងអញ្ចឹងទាំងអស់គ្នាមកដល់ហើយប្រាប់បច្ចេខ្ញុំក៏អូនឌីសាយនីតាអានេះយើងនិយាយណាស្កាក់នឹងបើសិនជាកាយផេនូរ៉ាឃើញអីមិនម៉ាច់មកយើងប្រាប់បច្ចេខ្ញុំប្អូនឌីសូនីតាបងឌីសូនីតាមីងឌីសូនីតាជ័យឌីសូនីតាចទួតចលួតចលាបងចទួតមួយចទួតពីរចទួតឯឌីសូនីតាអញ្ចឹងគេឌីសកោនឲ្យឯងនិយាយមកតែទៀតប៉ុន្តែមកតែអ៊ីអូន2បានណាអ៊ីអូនស្អីអត់ដល់ចេអ៊ីអូន2ក៏លោកឌីសកោនឲ្យតែអ៊ីអូន2ក៏មានអឺចេចេចេថ្មីចឹងណែម៉ាច់បោបាច់ច្រើនឯងគេបញ្ញាប់អីអឺឯងបញ្ញាប់ឥឡូវចង់យកអញ្ចឹងមែនចាប់ទៅអត់ស្អីអាសាយកញូម៉ូដែលទេណាម៉ូដែលចេញថ្មីហ្មងឥឡូវវាកែម៉ាស់មកវាអើយរស់ទីបីបងកន្លែងណាយើងចាតិចតួចហ្នឹងអើយរស់ទីបីបងកន្លែងមកវាខ្ញុំសាហាវបងប្អូនចាអត់បានទៅទិញទេដល់ម៉ងតតហើយអ៊ូមែនតាអត់បានទៅទិញហ្មងចាំមកឥឡូវមកអេអេអាយមកឲ្យជូនតាហ៎អាយជូនស្អាតទេបងប្អូនអត់បងដាក់ចែកវិញតាមតែមកខ្ញុំមិនចង់និយាយទេបងប្អូនពុកម៉ែបងប្អូននេះមិនចង់និយាយទេហើយហើយចឹងឯងទិញឲ្យគេមិនអូមែនឡាយអឡឡឡឡឯងកុំឆែកកុំឆែកកុំឆែកឡាយឯងអត់មាន friend ឯងសង្ស័យមាន friend មួយណាសង្ស័យពីម៉ានចៃជុំឡើយមកភ័ក្រអញ្ចឹងចាំមកចាំមកភ័ក្រឯងការជាមួយយំលេងគ្នាម្ដងសិនចាំឯងទៅការឯងលើកទី2ការមួយអ្នកផ្សេងអញ្ចឹងអញសឹកចិត្តចូលភ័ក្រហេអញ្ចឹងអាចបានចូលការឯងទៅតែទៅឯងលេងគ្នាអញធ្វើជាសាក់សៃឲ្យបានទៅឯងលេងគ្នាណាមកភ័ក្រណាបងបាច់ដល់ហើយឯងនាំទៅអូបងជូនប្រាច់មកទិញរបស់ផេនដូរ៉ាយកផេនដូរ៉ាជូនប្រាច់មកទិញអូនអត់ឯងខែសតអត់គួរបងសិនដៃទាំងអស់គ្នាឥឡូវខ្ញុំនៅផេនដូរ៉ាចង់ឃើញទេមកមើលហ្មងជ្រុលហើយណែនាំដល់ទាំងអស់គ្នាដែរហ្មងតោះណែអាខាងក្រោយខ្ញុំនេះចង់យកស្ទាយខ្ញុំក៏បានដែរខាងក្រោយខ្ញុំនេះគឺផេនដូរ៉ាឆាញ់អាហ្នឹងណាអ្វីដែលសំខាន់បងប្អូនទាំងអស់គ្នានេះខ្ញុំបង្ហាញបន្តិចចាំមើលណានេះបងប្អូនទាំងអស់គ្នាឃើញអាក្របមូលមូលនេះហ៎នេះនេះអាមូលពណ៌នេះហ្នឹងអាហ្នឹងនៅអ៊ីតាលីគេធ្វើផ្ទាល់ដៃហ្មង discount 20% $20ដល់ comment សិន50ដុល្លារអត់ទេបងប្អូនទាំងអស់គ្នាមកប្រាប់ឌីសូនីតាទៅហើយឥឡូវមិនតែកចង់បានមិនវិញឥឡូវប្រាប់ឯងសិនអត់ទេចេះហើយគេឥឡូវចង់បានកងខ្សែកដូចឯងចេះមកឈុតដូចឯងចេះមកសេតចេះលើលើពុំម៉ៃថាមិនមានគេគេអាគេចដល់គ្រីស្មាស់គេគេមានគេអូគ្រីស្មាស់មកមកមកហោកន្លែងនេះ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 មកជួយកាន់តិចមកបងប្អូននិយាយទៅ friend កាប់មកដឹងមកកន្លែងមកហៅម៉ាច់បងតម្លៃបងដឹងចាំមកខ្លួនឯងទៅនេះអ្វីដែលបងចង់ណែនាំមកតោះណែនាំទាំងអស់គ្នាហ្មងណា
นี่ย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 ขยันขยันแซดเก๋แน่แน่แน่ขยันคริสต์มาสขยันล้านล้านตั้งหัวไอ้แล้วนี่ยนี่ยนี่ยซานตาคลอสไอ้เนี่ยขยันเนี่ยเนี่ยนี่ฮะคือแซดอ่ะนั่งแซดสำหรับไงคริสต์มาสนั่งมองอยู่เลยนี่ยไอ้ก้มมันเนี่ยก้มมันนี่มือเตี้ยเนี่ยไงคริสต์มาสเนี่ยก้มมองชดไอ้บอกเขียวอากาศหอมนี่กับบ้านได้มันแพร่มันแพร่ไอ้จังมันโอนได้บ้องติดมือบ้องเลือกมาตั้งอ่ะนั่งมาบ้องประหารก่อนติดโอเคนี่ยโอ้ยสำหรับมันแพร่เนี่ยสำคัญเนี่ยนั่งไอ้จังไงจังหัวแต่ใช่มาชั่งน้ำติ้งมวยมาชั่งน้ำติ้งมวยอ่ะนั่งแพนอร่าสำคัญนั่นน่ะอัตนาในสไนฮาเกะยูร์ออตเนี่ยมีนตังผิดเชิงดักมวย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 มาโจนองกองนั่งมาติ้งตัวเองเชื่อกับบ้านได้เนี่ยบ้านใบดองอ่ะคืออย่างนี้มันแพทย์ตั้งอ้าวได้ช่วยเมื่อได้มีนสังซาก็ได้ช่วยเมื่อหายนะก็ทำตั้งบ้านใบดองอ่ะเร่ใบชั่งน้ำจังหวัดใบชั่งน้ำอ่ะได้มาเติมแพนอร่าก็มีนอัตนาบอกแค่นี้อันนี้ได้เธอปิดได้ยังมันแพทย์อิตาลีอันนั้นอัดมาในนัทลายยามวยนั่งตายหล่อคลังนะจังจังสามีในบักเกย์อยู่เลยแพนดารานั่งอ่ะอันติงเดี๋ยวทราบแต่เป็นมีในได้อันนั้นดับนางไอ้กูสไนให้จังมาติงตื้อใส่กอบใส่ได้จังจังมาใส่กอบเชื่อกับบ้านนั่นเนี่ยแซดมองเนี่ยเนี่ยขึ้นเชียนไอ้ขึ้นเชียนไอ้เนี่ยเชียนใส่กอบให้นางกอบแต่เช่นบอลเชียนบอลเชียนแกให้เราไปจังจัดนะไอ้จอมติงเช่นanh chen chen ở lấy ở lấy mình phải anh vô anh chen muối tới những chen trẻ chúng mẹ anh này nó ao vô sen móng mình phải thật nè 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 u sờ lấp mà bóng ôn mở đấy tiệt nè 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 khinh sải co ấy sải co mười mười chen gì ấy vô dọn đi mất bao nè ở lấy mình phải anh chen móng tư vô sải co vô vô chen hai vô còn tay sen kê tư thanh đầu ra chưa brand nơi vơi vai móng lửa phập lửa các bề khơi cứ miên nằm lại móng miên nằm lại chân bịch chân miên dương pe ác kẹp co tháp brand này rồi lấy đăng tập mai dương tham bịch bịch miên bàn tay chùm pua bắp thanh đầu ra dương tập đó sọc thế ai cái liên ban tiết rồi lấy ao tập mạng thanh đầu ra ao tập cầm hôn thanh đầu ra ní chờ ra thanh đầu ra chờ nó nằm ở đâu vậy chú cút chẳng nè khi nhỉ tầng ao cái này bên trong ban màu ion mu ion pi cứ miên tầng ao này sạch sạch đó na kiểm soát christmas năng mòn เนี่ยมันเปียกเปียกเปียกปิดเถอะอะไรเปียกไอ้มือหมอกหมอกมาหมอกเปียกพี่หนุ่มเมื่อเมื่อต้องทำมันเปียกไอ้ตัวเปียกให้ตัวเดียวไอ้นี่มันจะอะไรอะไรแบบล็อกห้องนั่งซึ้งที่ใส่กอมันเปียกเนี่ยอะไรมันจะมองของไอซีดีไอ้ไอ้เซตเซตชุ่มไอ้เซตมูเลยอะไรนะมูสแอตอะมูสแอตอันนี้เคยได้ปัจจุบันให้จางสลับหมอมาขอบจังบ้านจะเป็นมาขอบจังบ้านจะขอบจังให้สะอาดไม่เต็มเฉินเนาะจังอันนั้นนะยังจะเซตอันนี้ให้น้องเบบี้เดี๋ยวนี้มาหนาวนะโอ้อันนี้มีนก้อนที่เหรอมีนอ่ะก้อนนี้กับบ้านได้กอบเที่ยวกับบ้านได้กับบ้านได้มันบำมัดให้ไอ้สลายเบบี้เซตสุดๆไอ้ตรงนั้นเนี่ยบอลสู้ปีแต่ไหลเว้นยงnhưng mà đang ngày chầm dương máu tôi mà ông tôi của anh trẻ Pandora ui tôi họ tham một chút anh trẻ ui tôi họ tham một chút anh trắng á vía vía cái kết khoạp mà khoạp ni mà khoạp ni mà khoạp ni mà đây nó không đây nhưng mình trắng á nhưng mình miên Pandora pi bay nè để khoạp khơi nhưng vẹt xin xin liền chắc hát quạp hẻ cứ đôi bông sờ ra trắng đôi thà băng cái đây sờ lại mùi trắng quạt tay nhà này mùi vậy nhầm từ rước gọt bông thuốc cả nát ấy trắng tết quạt tay nhà này mùi tiệt trắng từrứa gặp bọn em xin cho tinh mui mui á bọn phụ ôn mui mui trẻ nóng đôi tầm nắng ao cái đây là lạnh mà chín năm tơ mà chín năm chẳng hạn chẳng bậc căn ta chớ nên đây đặt đây là lạnh ban du miền tây hay phen ra dù ca vía đôi chỉ chất sấp còn bốn chín năm dù uống tứ à dù smile chơi vậy phen ra vì miền tây bọn ta sang vía hay nhâm lạnh phen ra miền tây rồi xa tại nhóm chơi chất đường bất hay chơi chất hình bài làm lô hay đôi tụi bọn ta sang chẳng á hay chụp xe à con như mui tiết đó nhưng phải vô mau đây tao nó không có bộ vợ
គឺខ្ញុំទិញទាំងឈុតហ្មងហើយបើសិនជាយើងទិញឲ្យគេយើងទិញតែមួយនេះបានហើយកងសិនណាអឺតំបងសែតវាអត់មានកងទេហើយអាណាតែចេញថ្មីបងបងមកគុំរាល់ថ្មីនេះនេះមែនទេនេះចាបងអានេះថ្មីហើយដាក់អបសូននេះទាំងអស់គ្នាខ្ញុំបរិហាណានេះអានេះកងវាកន្លែងនេះហ្នឹងគឺចេញថ្មីជាធម្មតាកងផេនដូរ៉ាពីមុនគឺកងអញ្ចែតែឥឡូវនេះគឺគេផលិតមកក្រោយទៀតគឺកងអញ្ចែហើយវាមានទាំងមាសមានទាំងហ្គោលហើយអាណាដែលអាណាដែលព្រីមៀមមានអាព្រីមៀមមាសហ្មងបងប្អូនមែនតើណាហ្នឹងហើយនេះនេះកងអញ្ចែឃើញទេហើយស្អាតណាស្លាញ់ហ្មងទាំងអស់គ្នាបើសិនជាចង់បានអីមករកផ្ទាល់មកអានេះខ្ញុំគាត់តែជូនមិត្តភក្តិមកអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចនេះមកមើលបានដែរអញ្ចឹងណាអ្នកទាំងអស់គ្នាអាចមើលបានអញ្ចឹងហើយស្អាតមែនតើនិយាយមែនពេលខ្ញុំពាក់ទៅគឺឆាំមិញមែនតើហើយវាអត់ខ្លាយដូចមាសដូចប្រាក់ដែលយើងទិញនេះឯងប៉ុន្តែវាមានតម្លៃមែនតើនៅពេលដែលពាក់វាជាពិសេសនៅក្រៅប្រទេសគេឲ្យតម្លៃបើនៅស្រុកខ្មែរយើងក៏ចាប់ផ្ដើមស្គាល់ពី brand ដែរហើយឲ្យតម្លៃ brand ដូចគ្នាបើនៅក្រៅប្រទេសវិញគេឃើញគេដឹងហ្មងថាអូផេនដូរ៉ាអញ្ចឹងមនុស្សហ្នឹងຫມត់ទស្សនវិស័យຫມត់មនុស្សសេចក្ដីតាຫມត់អារម្មណ៍បែបຫມត់មនុស្សហ្នឹងបែបຫມត់គេមើលយ៉ាម៉ាណានិយាយម៉ាណាផេនដូរ៉ាគឺអញ្ចឹងយល់អត់អត់ទេអីគាត់សម្លាញ់នេះប៉ុន្តែអ្វីដែលសំខាន់ណាអាឌីមកនេះឥឡូវបើចង់គ្រីស្មាស់ហើយចង់យកគ្រីស្មាស់ហ្មងយកអាសេតអស់អញ្ចឹងចេះហើយសែនអញ្ចឹងគឺសែនសម្រាប់ថ្ងៃគ្រីស្មាស់ហ្មងអូខេចង់បញ្ជាក់បើសិនយកមានយកចង់យកឈុតចេះយើងចង់យកមានកងវាមានមិនមែនមកកងវាមួយចឹងកងវាមួយកងឥឡូវសួរគេនៅទៅសួរនោះហ្មងតើអឺស្រឡាញ់អីទៅសួរនោះហ្មងតើនៅអូស្ត្រាលីថ្លៃណាស់យ៉ាផេនដូរ៉ាបើជាធម្មតាវាមិនមែនថោកដែរបងប្អូននិយាយទៅវាអត់ថោកនេះទាំងអស់គ្នាខ្ញុំចង់បង្ហាញព្រីមៀចង់ឃើញអត់ណែអានោះកងមិនហ្មងទៅមិនចាញ់ព្រីមៀហ្នឹងហើយអានេះគឺធ្វើពីអ៊ីតាលីនេះអានេះគឺធ្វើដោយដៃផ្ទាល់នៅប្រទេសអ៊ីតាលីខ្ញុំស្រឡាញ់អាហ្នឹងមែនតើអានេះអឺគ្រីស្មាស់ឆ្នាំនេះខ្ញុំយកអាហ្នឹងមួយហើយអត់បានទេនេះឃើញឃើញវាពួកសាវអត់អ៊ីនសាវឯងហើយវាគ្រក់គ្រក់ចេះតែស្អាតខ្លាំងអាហ្នឹងសន្លប់ខ្លាំងមកតែទាំងនេះក៏បានបន្តគាត់វាថ្លៃអាហ្នឹងព្រីមៀមមានមកតែមានចេះហ្នឹងហើយនេះកងដំបងទិញដំបងកងគឺចេះមួយហ្នឹងគឺវាមានបោកតម្លៃឲ្យស្រេចហ្មងបន្ទាប់មកទៀតដែលឃើញបងប្អូនឃើញច្រើនចេះហ្នឹងណាយើងទិញមកគ្រប់មកគ្រប់គេមានមកគ្រប់មកគ្រប់ចេះនេះឃើញមកគ្រប់មកគ្រប់មកគ្រប់គេលក់មកគ្រប់មកគ្រប់អញ្ចឹងឯងហើយយើងទិញទៅយកទៅដាក់នៅក្នុងកងហ្នឹងអញ្ចឹងមានន័យថាអឺអូនេះពេញមកវិញណា